មានស្ត្រីម្នាក់បានសម្រេចចិត្តលោតពីលើផ្ទះជាន់ទី2ដោយសារតែមានគ្រោះអគ្គីភ័យបានកើតឡើងបណ្ដាលឲ្យខ្លួនឯងស្លាប់បាត់បង់ជីវិតភ្លាមហើយភ្លាមនោះដីក៏បានលោតមកជាបន្តបណ្ដាលឲ្យរងរបួសយ៉ាងធ្ងន់ធ្ងរត្រូវបានបញ្ជូនទៅមន្ទីរពេទ្យពុកនឹងគាត់បោះមកមុនឬក៏គាត់លោតមកជាមួយពុកឬក៏យ៉ាងណាអត់ទេពុកនឹងខ្ញុំតែយកមកក្រោយអញ្ចឹងបាទអញ្ចឹងមិនថាគាត់លោតមកហ្មងបាទគាត់លោតមកហ្មងអត់មានអីនៅជាប់ខ្លួនគាត់លោតមកតែអញ្ចឹងហ្មងបាទដំបូងតាណាដើមតងវាយ៉ាងម៉េចបានផ្ទះនឹងឆាប់ឆេះហ្នឹងបងប្អូនបងខ្ញុំមិនស្អាតដឹងដែរព្រោះខ្ញុំនៅក្រោយដែរទេខ្ញុំលឺសលេងផ្ទុះពីរដងផ្ទុះនៅណាផ្ទុះទៅផ្ទះហ្នឹងហ្មងបាទផ្ទុះហ្មងតើបើយើងលឺហ្មងផ្ទុះបឹងពីរដងខ្ញុំក៏និយាយលេងមួយផ្ទះដែរអេតិចក៏បុកគ្នាទៅលើបាទដល់ពេលមិនអីគឺកន្តែងមកដល់ខ្ញុំកន្តែងថាឆេះហើយក្រោយស្លាចិត្តស្លាប់អត់ភុំខ្ញុំអត់និយាយច្រើនទេរត់មកវឹងហ្មងមកមើលហ្មងបាទរត់មកហ្មងនិយាយច្រើនរត់មកមើលនៅពេលដែលលោតហ្នឹងលោតមកគ្នាទាំងអស់គ្នាឬក៏គាត់លោតមកមុនឬក៏តាណាគ្នាប្រហែលអ្នកទាំងអស់សរុបលោតមកនិយាយទៅឃើញតែគាត់ម្នាក់ហើយមិនប្តីគាត់មកចិត្តព្រោះធ្ងន់បាក់ដៃអើយគាត់តិចមុខហើយបាចាស្រីអ្នកនោះដែលខ្ញុំជួយហ្នឹងគឺដាក់ពុកមកយើងប្រាប់គាត់ឲ្យកាន់ស្មាត់អីគាត់ជួយគាត់ធ្លាក់មកអីហ្នឹងហ្នឹងគឺគាត់លោតមកតាមខ្ញុំជួយ3ឡើងទៅខ្លួននឹងប្រឡាក់ធៀមអីដល់ពេលហ្នឹងក្តៅខ្លាំងលឺសលេងក្មេងស្រែកដែរលឺខ្លាំងលឺក្នុងស្រីក្នុងទំហឹងនោះស្រែកថាម៉េចបងលឺស្រែកថាជួយផងហើយវាយំអីហើយពួកខ្ញុំស្រែកជួយនៅលើមានមនុស្សនៅលើទីពួកពួកនៅខំគាត់និយាយឲ្យខ្ញុំឲ្យខ្ញុំភ័យអីចឹងណាគាត់ថាខំមានភ្នំពេញនៅពលាមកប្រមាណជាង11បាទត្រូវនឹងថ្ងៃទី24ខែតុលាឆ្នាំ2025យើងនេះគឺមានស្ត្រីម្នាក់បានសម្រេចចិត្តលោតពីលើផ្ទះជាន់ទី2ដោយសារតែមានគ្រោះអគ្គីភ័យបានកើតឡើងបណ្ដាលឲ្យខ្លួនឯងស្លាប់បាត់បង់ជីវិតភ្លាមហើយភ្លាមនោះដីក៏បានលោតមកជាបន្តបណ្ដាលឲ្យរងរបួសយ៉ាងធ្ងន់ធ្ងរត្រូវបានបញ្ជូនទៅមន្ទីរពេទ្យនេះបើតាមប្រភពព័ត៌មានដែលយើងទទួលបានពីប្អូនប្រុសម្នាក់ដែលគាត់ព្យាយាមធ្វើការជួយសង្គ្រោះទៅលើបងស្រីនិងបងប្រុសនិងក្រុមគ្រួសារគាត់ដែលកំពុងតែជួបគ្រោះអគ្គីភ័យបានកើតឡើងនេះបើតាមប្រភពព័ត៌មានបងស្រីបានសម្រេចចិត្តលោតពីលើផ្ទះជាន់ទី2ដោយសារតែមានអគ្គីភ័យបានកើតឡើងនៅលើផ្ទះខ្លួនឯងតែម្ដងឥឡូវនេះសមត្ថកិច្ចលោកកំពុងតែធ្វើការស្រាវជ្រាវនិងធ្វើការឡោមព័ទ្ធនិងធ្វើការហុំខ្សែដើម្បីធ្វើការស្រាវជ្រាវនិងធ្វើការស៊ើបអង្កេតជុំវិញករណីគ្រោះអគ្គីភ័យបានកើតឡើងនៅខាងក្រៅប៉ុស្តិ៍នីរ៉ូតនេះតែម្ដងបងប្អូនបានឃើញហេតុការណ៍គ្រោះអគ្គីភ័យនឹងខ្លះទេហើយបងប្អូនបានទៅជួយសង្គ្រោះមនុស្សបានប្រមាណអ្នកហើយមនុស្សដែលគ្រោះអគ្គីភ័យនឹងគឺមានមនុស្សស្លាប់ប្រមាណអ្នករបួសប្រមាណអ្នកដែរបងប្អូនខ្ញុំជួយបាន2អ្នកជួយបាន2អ្នកដំបូងតាណាដើមតងវាយ៉ាងម៉េចបានផ្ទះនឹងឆាប់ឆេះហ្នឹងបងប្អូនដំបូងខ្ញុំមិនស្អាតដឹងដែរព្រោះខ្ញុំនៅក្រោយដែរទេខ្ញុំលឺសលេងផ្ទុះពីរដងផ្ទុះនៅណាផ្ទុះទៅផ្ទះហ្នឹងហ្មងបាទផ្ទុះហ្មងតើបើយើងលឺហ្មងផ្ទុះបឹងពីរដងខ្ញុំក៏និយាយលេងមួយផ្ទះដែរអេតិចក៏បុកគ្នាទៅលើបាទដល់ពេលមិនអីគឺក៏ស្រែកមកដល់បងក៏ស្រែកថាឆេះហើយក្រោយស្លាចិត្តស្លាប់អត់ភុំគឺខ្ញុំអត់និយាយច្រើនទេរត់មកវឹងហ្មងរត់មកមើលហ្មងបាទរត់មកហ្មងនិយាយច្រើនរត់មកមើលដល់ពេលរត់មកដល់ឃើញបងតេងគាត់ដេកមុនបាទគាត់ដេកមុនយើងមកក្រោយតិចមូលហេតុអីបានគាត់លោតមកឬក៏យ៉ាងម៉េចដែរបងប្អូនគាត់លោតមកហ្មងគាត់លោតមកហ្មងបាទជុំព្រោះគាត់ភ័យថាគាត់ភ័យគាត់អត់ដាជុំពួកហេតុការណ៍អញ្ចឹងដល់ពេលគាត់ជុំម្ដងគាត់លួតមកហ្មងគាត់តាមអារម្មណ៍គាត់បានគាត់លួតមកយកចុះពុកហ្នឹងគាត់បោះមកមុនឬក៏គាត់លួតមកជាមួយពុកឬក៏យ៉ាងណាអត់ទេពុកនឹងខ្ញុំតែយកមកក្រោយអញ្ចឹងបាទអញ្ចឹងមិនថាគាត់លួតមកហ្មងបាទគាត់លួតមកហ្មងអត់មានអីនៅជាប់ខ្លួនគាត់លួតមកតែអញ្ចឹងហ្មងលឿននិយាយថាក្មួយគាត់ទៅថាមានភួយមកមួយដែលលួតមកហ្នឹងណាបាទតែបើពុកនេះខ្ញុំតែយកមកចាបងប្អូនបងសុំសួរបន្តិចទៀតនៅពេលដែលលោតហ្នឹងលោតមកគ្នាទាំងអស់គ្នាឬក៏គាត់លោតមកមុនឬក៏តាណាគ្នាប្រហែលអ្នកទាំងអស់សរុបលោតមកនិយាយទៅឃើញតែគាត់ម្នាក់ហើយមិនប្តីគាត់មកចិត្តរបួសធ្ងន់បាក់ដៃអីគាត់តិចមុខហើយបាចាស្រីអ្នកនោះដែលខ្ញុំជួយហ្នឹងគឺដាក់ពុកមកយើងប្រាប់គាត់ឲ្យតាំងស្មាត់អីគាត់ជួយគាត់ធ្លាក់មកហ្នឹងក៏គាត់លោតមកតាមខ្ញុំជួយ3ឡើងទៅខ្លួននឹងប្រឡាក់ធៀមអីហ្នឹងពេញហ្នឹងអស់បាទហើយពួកខ្ញុំនិយាយច្រើនទេធុងម្នាក់មួយពង5ចូលទៅបលុតអត់ខ្លាចហ្មងចូលទៅហ្មងឡើងទៅបលុតហ្មងអត់ក្រនោះបលុតយកហ្មងទាញទៅបលុតហ្នឹងឆេះពីជាន់ណាទៅបងប្អូនជាន់ក្រហ្នឹងនៅក្រហ្នឹងហ្មងបាទពធោម៉ូតូឆេះពួកខ្ញុំបាក់ខ្វល់អីច្រើនសំខាន់អាយុជីវិតមនុស្សហ្មងត្រូវជួយធុងមួយចាស់យកហ្មងអត់ដាក់ច្រើនណាទងយកត្រូវទាញស្រែកប្រាប់គេដាក់ទឹកបាទឹកចោលហ្មងអាបងឯងឃើញមិញហ្នឹងរបួសធ្ងន់3ស្លាប់1ហ្មងបាទអញ្ចឹងបងស្រីហ្នឹងគាត់ព្យាយាមលោតមកមុនគេទៀតបាទអូស្លាប់ហ្នឹងភេទស្រីហើយចុះបងអូនអើយបងអូនឡើងទៅដល់ឃើញពេលដែលបលុតភ្លាមហ្នឹងមានគាត់ឆេះស្អីគេបងអូនមកដល់ថ្នាក់គាត់ភ័យពេកគាត់ស្លន់ពេកដល់ថ្នាក់គាត់លោតមកណាបងអូនដឹងដែរបើនិយាយតាមសាច់ការគឺម៉ូតូហ្នឹងហ្មងម៉ូតូមិនបាទឆេះម៉ូតូទៅខ្ញុំអត់ដឹងដែរទៅវាឆ្លងភ្លើងអីចឹងកន្លែងវាឆ្លងភ្លើងឬក៏វាហៀសាំងអីមួយចឹងទៅ
bà thằng kích nào mũi bay cạp lưng ấy bị chạp che hay đâu con nào ôn này ban chui dòng cua chỉ vật mà nưa ôn này ơi bàn bồn nè bàn tay à có sao che bị choan khổm tập mà te thằng tỷ tao bác cái này mà tôm năng mồm ta mà tụp thằng tỷ bảo tụp năng tụp chua kia rồi gặp te kia tao bỏ tụp chua kia nó ôi bong ôn quạt đơn nè tập ôn quạt đai squat quạt tiếp ôn quạt đã thưa cá trang mùi thưa cá trang mùi vào này thưa cá ai kia ôn con đã lụi ấy chứ á tay em khăng sọc luôn đi mua ấy à ôn mình squat đấy chấm mua đá đây squat để mua vào đây có mua sật mua đây nhóm sật đây nhóm này cho pi nè tiết thời chiều mạch bà chiều mạch để lỗ máu ở tham bây nè con trai con thời chiều mạch bà biết giang mạch bà không mới con bây nè đây đi con lửa đây ta bảo vào đây con vào đây con cứ bạn đáy hay là bùa nguồn ta để do thập pe tư thì có cho nó không con chờ nào con bàประเด็นตุเตสนิชนบานสันดาบให้ขนมการในครูหักกีเพย์บานการล้างในตรังจมน้อยบ่ากบายหนังวัดในโรแต่มาดองในขนมคันจะบามปืนมีครูหักกีเพย์บานการล้างบ่าคือมีมันนึกสลับมันเนี้ยหนึ่งรองบัวปีเนี้ยตีดบ่าสรุปตั้งใบเนี้ยแต่ในเหตุการณ์นี้อะไรนี้บ่าบองสไลได้สำรัจจัดโลดปีเลือบเตี้ยจอนตีปีได้การเหตุนี้คือกดโดยซาแต่กดครัวกีเพย์บานชับเชฟเตี้ยนั่งอะไรนี้คือบานสลับมันเนี่ยหนึ่งรองบุตรทุนปีเนี่ยตระบานเป็นจูนเติมตีแปดเฮยอะไรนี้ตีตังกับไหลนี้คือตระบานสมัติกิจลูกแบบปอดใส่ตีตังนี้มันเอาเมียนนาเชงโจตีโดยซาแต่สมัติกิจลูกเธอกาบ่หนึ่งสายเชียวปตอจุ่มบนกะในครัวกีเพย์บานการล้างบรรดาเอาเมียนเหมือนนึบานโลดปีเลือเตะบรรดาเอาสลับมันเนี่ยหนึ่งรองบุตรทุนปีเนี่ยตระบานเป็นจูนเติมตีแปดในขังคราวปอในโรดแต่มาดองอะไรนี้ตัวในตีนี้ยังประกอบจูนตะคางสมาธิกิจปตติจุ่มบนครัวกีเพย์บานการล้างในขนมสกัดในรถคันฉบับเปิดปีไปตกสองคางลูกปูลูกกีชอบมาให้ในตัวยงใบเนี่ยจังบ้านในทางเหตุการณ์ตุ่มโป่งยืงอดดังทาเช่ดังเต้อดดังทาเช่ตีตัวแต่มีนการตู้สำเร็จไงจังก็นอนจังเด็กน้องประตูน้องลูกได้คลั่งไงไปได้คลั่งลูกเสลงแม่งเสียใจลูกคลั่งลูกลองใส่นั่งตุนห้องเนาะใส่ทำไมปนลูกใส่ถ้าช่วยพองให้วิยมไอ้หยอให้พวกยมใส่ช่วยนั่นเลยมันนึกนั่นเลยแต่พวกปูนึกของกดใหญ่ไอ้ยมของไอ้ยมไพ่ไอ้จังนะกดผักนึกของมีนอันนั้นเลยจมูกไหนได้ไปนั่งเนาะมีนนั่นเลยใบเนี่ยบางเอายมของจังเหตุไอ้บ้านยืงอัดจบยมคลาดใช่แต่ซาแต่แช่นั่งแช่กันไล่เลยจองนั่งหรือมือก็ยังไงโตนั่นนี่ไอ้ปอนให้รัตนาไปจ้ะรัตนายังรัตนายังนึกของประตูนึงนึกของประตูนึงนึกของประตูนึงมองจอนตีมันปอนจอนตีใบพวกจริงเลยให้กระดาษครั้งนะจอนตีใบยังจังบ้านในทับเรื่องแช่ปีโขมล้างเลือเนาะใช่ปีโขมให้ใส่ลงจุกตุกยังเมิดเขาใหญ่ถึงอ่ะจังเป็นนังยืงพียืงดังเตากันไรสวัสดิ์พี่อ่ะเป็นนังกระดาษเทียนกระดาษมันมีคำรู้เต้มีคำทำมีชีวิตเต้ไปปุ๊ยมไฮทวีไฮเอ้ยฉันเตออัดเจนังอัดเอ้ยไปติดสมาร์ทไกด์กีฬาที่โยนคนเชิญโน่นคนสำนางนะสำนางจุ้งเนี่ยปะหอยใส่อันนี้ไอ้เลยโอนใส่แต่กอดจอบในเลยจอนที่ใบบากอดรถมาอัดตอนเกเต้บ่าแช่คลังนะบ่าไอจอนที่ใบกอดถ้าขนาดคลังนะมีนไปแสเอ้ยบองเกเต้แผลบองทำให้บันบองมาดอนนังบองโอ้ยมเตแต่ประทับมียมสลับหายมูลเหตุไอ้บองกดมีนแผลเป๊ะปรับแต่ทับประทับเพลิงใช้ให้มิงกดโหลดมากดชมูไอ้บองกดชมูจำเกียอายุมันอายุอัดจะบ้านตีดัง3 ไปดัง3 4ดังตีกันแล้วพงโยสอบกดเตนาเป็นบองเมียนแต่ยาแต่สลกนั่งไงยาสกนั่นหนาบองในสไฟเรียงจ้าบองโชว์รวมหลายตัวของนาบองนาบัดตามปอดเมียนบัดทำปีบองโอนไปเชียร์ปรอดท้ามาโตมาเครื่องบานชับเชเชงปีกรามตื้อบัดเธอเอาสตรีบานนังบองปรอใบเนี่ยแต่ในขนมตุบจอนตีปีบานสำรัจจัดโลดปีเลอจอมากราวจอนตีปีนั่งต่อได้บรรดาเอาสตรีขางเลยคือสลับบัดบองชีวิตเปลี่ยนกราวปีอากีเพย์บานชับเชมาโตนักขัดกราวจอนต่อเตยดีใจมาดองเลยนี่สะสอบระบกวดของปงแต่เด็กหาเตียงกัดดาเพลียงโดยซาแต่โลดปีเลือบเตี้ยจวนตีปีมีนครัวกีเพย์การลายในขนมประตูเตี้ยจูระบกวดในขนมสกัดในรถคันฉบับเปิดเลยนี่ยืมมันตอนฉบับการมา100%ทางในลายเตี้ยทางครัวกีเพย์บานการลายนี้ชาบเช่เช่นปีมูละแฮดเอาไว้เอาเปิดประกาศ
សមត្ថកិច្ចលោកកំពុងតែធ្វើការឡំពាត់ខ្សែនិងធ្វើការស្រាវជ្រាវនិងធ្វើការស៊ើបអង្កេតជុំវិញគ្រោះអគ្គីភ័យបណ្ដាលឲ្យមានមនុស្សលោតពីលើផ្ទះស្លាប់ភ្លាមនៅត្រង់ចំណុចកាត់ហេតុនិងមានអ្នករងរបួសធ្ងន់ឥឡូវនេះសមត្ថកិច្ចលោកកំពុងតែបើកការស្រាវជ្រាវនិងធ្វើការស៊ើបអង្កេតជុំវិញគ្រោះអគ្គីភ័យបានកើតឡើងនេះតែម្ដងអរគុណណាស់ខ្ញុំបាទ Mr. K រួមទាំងក្រុមការងារក្រសួងលំអរកាយគ្រប់លានេះគ្រាន់តែជាព័ត៌មានបឋមមួយទេដែលយើងទទួលបានពីបងប្អូនប្រជាពលរដ្ឋដែលគាត់បានផ្ដល់មកនេះបន្តិចហើយប្អូនស្រីម្នាក់ដែលគាត់នៅជាន់ទី3គាត់បានផ្ដល់ព័ត៌មានយ៉ាងជាក់លាក់ថាការឆាបឆេះនេះគឺចេញពីម៉ូតូមួយគ្រឿងហើយផ្សែងខ្លាំងពេកក៏មានសំឡេងឮសូរស្រែកឲ្យជួយបាទក្មេងស្រែកឲ្យជួយហើយភ្លាមនោះមានមនុស្ស3នាក់បានលោតចេញពីក្នុងបន្ទប់ជួលជាន់ទី3បណ្ដាលឲ្យស្ត្រីម្នាក់ស្លាប់ភ្លាមតែម្ដងហើយ2នាក់ទៀតគឺរងរបួសយ៉ាងធ្ងន់ធ្ងរត្រូវបានយុវជន2នាក់3នាក់ធ្វើការលីនិងសែកអស់ចេញដឹកទៅសង្គ្រោះបន្ទាន់នៅឯមន្ទីរពេទ្យផងដែរជុំវិញគ្រោះអគ្គីភ័យខាងលើនេះទុកឲ្យខាងសមត្ថកិច្ចលោកធ្វើការបើកការស្រាវជ្រាវធ្វើការស៊ើបអង្កេតអរគុណនេះគ្រាន់តែជាព័ត៌មានបឋមមួយទេដែលយើងទទួលបានហើយជុំវិញករណីខាងលើនេះទុកឲ្យខាងសមត្ថកិច្ចជំនាញលោកធ្វើការបន្តអរគុណ